សួស្តីសូមស្វាគមន៍មកកាន់វគ្គតែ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  Sing with me សូមព្រះអង្គអង្គរួមយើងពីក្នុងមកក្រៅយើងមកយើងមកយើងមកបំពេញយើងបំពេញដោយព្រះជេស្តាសូមព្រះអង្គអង្គរួមយើងពីក្នុងមកក្រៅយើងមកយើងមកយើងមកបំពេញយើងបំពេញដោយព្រះជេស្តាហាឡេលូយ៉ាហេសូមព្រះអង្គអង្គរួនយើងពីក្នុងមកក្រៅចា៎យើងមកយើងមកយើងមកបំពេញយើងបំពេញដោយព្រះជេស្តាសូមព្រះអង្គអង្គរួនយើងពីក្នុងមកក្រៅយើងមកយើងមកយើងមកបំពេញយើងបំពេញដោយព្រះជេស្តាហាឡេលូយ៉ាហេឮសំឡេងអីមកពីណាចេះអូតាមពុតសំឡេងខ្លួនឯងតាចឹងបានលឺខ្លាំងម្ល៉េះអូអញ្ចឹងអត់អីទេតាឥឡូវយើងទៅញ៉ាំអីជាមួយនឹងគ្នាអេប៉ុន្តែមុននឹងញ៉ាំអីបងមានវីដេអូមួយឲ្យបងប្អូនទាំងអស់គ្នាមើលតោះឥឡូវយើងទៅទស្សនាជាមួយគ្នាវ៉ាវក្មេងល្អមែនបងប្អូនមានបានឃើញអត់ក្មេងពីរនាក់មិញណាគាត់បានដណ្ដើមនំគ្នាញ៉ាំម្នាក់ហ្នឹងគាត់រុញច្រានម្នាក់ទៀតដួលព្រុសហើយម្នាក់ទៀតយំអើយប៉ុន្តែចុងក្រោយបងអូនដឹងទេគាត់ចូលត្រឡប់មកណាសុំទោសគ្នាហើយគាត់អត់ទោសឲ្យគ្នាដែរបងប្អូននៅក្មេងអញ្ចឹងគួរតែចេះស្រឡាញ់គ្នាហើយអត់ទោសឲ្យគ្នាឲ្យបានច្រើនអូខេអញ្ចឹងនៅពេលដែលបងមើលសកម្មភាពមួយហ្នឹងបងនឹកឃើញនៅក្នុងព្រះគម្ពីរមួយនៅក្នុងព្រះគម្ពីរកូឡូសជំពូក3ខ13ត្រូវចេះទ្រាំទ្រគ្នាទៅវិញទៅមកហើយបើសិនមានអ្នកណាម្នាក់មានរឿងអ្វីមួយនឹងម្នាក់ទៀតចូលអត់ទោសឲ្យគ្នាទៅវិញទៅមកព្រះអង្គអត់ទោសឲ្យបងប្អូនយ៉ាងណាចូលបងប្អូនអត់ទោសឲ្យគ្នាទៅវិញទៅមកយ៉ាងនោះដែរកាលាចំពោះបែកខណ្ឌ3ត្រូវចេះទ្រាំទ្រគ្នាទៅវិញទៅមកហើយប្រសិនបើបងប្អូនណាម្នាក់មានរឿងអ្វីមួយនឹងម្នាក់ទៀតត្រូវចេះអត់ទោសឲ្យគ្នាទៅវិញទៅមកព្រះម្ចាស់បានអត់ទោសឲ្យបងប្អូនយ៉ាងណាចូលអត់ទោសឲ្យគ្នាទៅវិញទៅមកយ៉ាងនោះដែរវ៉ាវទីស្មូលយមែនតើចាំបានល្អព្រះអង្គមានព្រះបន្ទូលថាឲ្យយើងចេះស្រឡាញ់គ្នាឬបើយើងឆ្លោះគ្នាឬខឹងគ្នាត្រូវតែចេះសុំទោសគ្នាហើយអត់ទោសឲ្យគ្នាទៅវិញទៅមកញោមតេកូនកូនបាទពុកហេឡើយចំពុកតាំងពីដើមហ្នឹងហើយតោះកុំឲ្យខាតពេលយូរឥឡូវយើងច្រៀងជាមួយនឹងគ្នា1 2 3សូមព្រះអង្គអង្គរួនយើងពីក្នុងមកក្រៅយើងមកយើងមកយើងមកបំពេញយើងបំពេញដោយព្រះជេស្តាសូមព្រះអង្គអង្គរួនយើងពីក្នុងមកក្រៅយើងមកយើងមកយើងមកបំពេញយើងបំពេញដោយព្រះជេស្តាហាឡេលូយ៉ាអូខេបងប្អូនកុំភ្លេចការប្រកួតរបស់យើងណាបងប្អូនប្រាប់តែថតវីដេអូច្រៀងរាំសូត្រខុសកូពីរួចហើយបងប្អូនផុសទៅក្នុង Facebook ហើយមែនសិនទៅកាន់ឈ្មោះ Supercat Club ហើយបងប្អូនណាដែលមានអ្នកមើលច្រើនជាងគេអ្នកនោះនឹងទទួលបានរង្វាន់ពីកម្មវិធី Club កុមារពិសេសលោកមែនទេតោះសូមព្រះអង្គអង្គរួនយើងពីក្នុងមកក្រៅពីក្នុងមកក្រៅជួយមកយើងមកបំពេញយើងបំពេញដោយព្រះជេស្តា